អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអាក្លូបង្ហាញមុខមាត់កូនជាលើកដំបូងនៅលើបណ្ដាញសង្គមតារាសម្ដែងនីសេរីយ៉ាលោកអូស៊ីតាអៃហ៊ីមីដែលនៅប្រទេសកម្ពុជាយើងត្រូវបានគេហៅថាអាក្លូបានទម្លាយមុខមាត់ពិតរបស់កូនប្រុសជាលើកដំបូងនៅលើប្រព័ន្ធបណ្ដាញសង្គម ក្រមបណ្ដាអ្នកគមត្រោបានកោសសើកូនប្រុសរបស់លោកថាមានមុខមាត់សង្ហាហើយជឿជាក់ថារូបកែនឹងមានកម្ពួរខ្ពស់ជាងឪពុកមិនខានបច្ចុប្បន្នតារាជើងចាស់រូបនេះនៅមិនទាន់ប្រកាសពីអភិបាលពាខ្លួននៅឡើយទេហើយគ្រប់គ្នានៅមិនទាន់ដឹងថានរណាជាភរិយាពិតប្រកបរបស់លោកផងដែរយ៉ាងណាមិញបើតាមកាយចុះផ្សាយនៅពាកបិទចាចាមអារាមកន្លងមកបានឲ្យដឹងថា លោកអូស៊ីតាបានលួចលាក់រៀបការជាមួយនឹងតារាសម្ដែងនីសេរីយ៉ាម្នាក់មានឈ្មោះថា Nana Ama MC Brown អ្នកទាំងពីរមិនដែលធ្វើការប្រកាសជាសាធារណៈឬបដិសេធនឹងពលរដ្ឋនេះទេសូមបញ្ជាក់ថាលោកអូស៊ីតាក៏នៅថ្ងៃទី20ខែកុម្ភៈឆ្នាំ1982ស្ថិតក្នុងរដ្ឋ AB ក្នុងត្រកូលគ្រួសារអ្នកក្រីក្រ មានបងប្អូនបង្កើតចំនួន5នាក់ភាពលបៃលបាញរបស់លោកចាប់ដើមឡើងនៅអំឡុងឆ្នាំ2002បន្តពីបានចូលរួមសំដែងនៅក្នុងខ្សែភាពយន្តបែបណូលីវូនជាច្រើនពិសេសរឿងកំផ្លែងអាគីណាបាវបាវចំនួនទ្របសម្បត្តិជាក់លាក់របស់លោកអូស៊ីតាមិនត្រូវបានគិលិលត្រដាងទេប៉ុន្តែប្រភពមួយចំនួនបង្ហើបថាលោកមានទ្របសរុបចំនួន 3.5លានដុល្លារដែលបានមកពីអាជីពសម្ដែងចិត្ត20ឆ្នាំក្នុងការថតភាពយន្តជាង200រឿងចាស្មានមិនដល់ទេថាអាក្លូដែលបងប្អូនជាច្រើនតាំងតើហ្នឹងនេះតាមពិតគឺគាត់មានអាយុច្រើនមែនទែនគឺគាត់កើតនៅក្នុងឆ្នាំ1982ដែលគិតមកដល់ពេលនេះគឺមានអាយុ38ឆ្នាំទៅហើយ ពលតៃមកមាត់របស់គាត់គឺដូចជាក្មេងបិទ្ធមែនបងប្អូនមិននឹកស្មានថាគាត់គឺជាមនុស្សចាស់បែបនេះនោះទេយ៉ាងណាមិញគាត់ក៏បានបង្ហាញរូបកូនប្រុសជាទីស្រឡាញ់របស់លោកយើងឃើញថាគឺពិតជាខ្ជូនមើលដំបងយើងស្មានថាគឺជាប្អូនប្រុសរបស់លោកប៉ុន្តែតាមពិតគឺជាកូនសោះរីអែភិរិយាវិញយើងឃើញថាគឺជាមនុស្សដែលមានកម្ពុះខ្ពស់ហើយស្រស់ស្អាតថែមទៀត ប <oticality> ើនិយាយអំពីតរប់សម្បត្តិវិញលោកក៏ជិះអ្នកមានមួយរូបផងដែរគឺមានរហូតទៅដល់3.5លានដុល្លារឯណោះចា៎ហើយតេកតងនឹងពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានពរមីនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា